រឿងរាសីដាក់នេះជារឿងពិតដែលខ្ញុំបានស្ដាប់អ្នកមីងម្នាក់និយាយប្រាប់ខ្ញុំហើយរឿងនេះជារឿងដែលកើតលើរូបគាត់ផ្ទាល់និងប្តីគាត់តែម្ដងគាត់មានឈ្មោះថាលៀងគាត់បានទទួលមរណភាពជាង10ឆ្នាំមកហើយខ្ញុំក៏បានដឹងរឿងរ៉ាវពីគាត់បានច្រើនដែរខ្ញុំនឹងលើកយកមកសរសេរនៅពេលក្រោយជាបន្តបន្ទាប់នៅពេលដែលមីងលៀងនិងស្វាមីទើបតែបានគ្នាជាប្តីប្រពន្ធថ្មីពួកគាត់មានអាយុល្បាក់ប្រហែល40ឬ50ឆ្នាំទៅហើយមុនពេលបានគ្នាពួកគាត់សុទ្ធតែជាមេម៉ាយនិងពោះម៉ាយពួកគាត់ស្រឡាញ់គ្នាណាស់ប៉ុន្តែខ្ញុំមិនចាំឈ្មោះប្តីគាត់នោះទេនៅពេលដែលខ្ញុំស្គាល់មីងលៀងប្តីគាត់បានស្លាប់បាត់ទៅហើយការស្លាប់របស់ប្តីគាត់ក៏មានរឿងរន្ធត់កើតឡើងផងដែរខ្ញុំនឹងលើកយកមកសរសេរចេញជារឿងមួយផ្សេងទៀតចូលមកដល់សាច់រឿងរបស់យើងវិញម្ដងក្រោយពីបានគ្នាជាប្តីប្រពន្ធស្វាមីរបស់មីងលៀងដូចជាមានលេខដាក់ឬរាសីធ្លាក់ចុះយ៉ាងខ្លាំងគាត់ចេះតែឈឺនិងតប់ប្រមល់មិនស្រឡះក្នុងចិត្តទាល់តែសោះមនុស្សដែលមានលេខដាក់រាសីធ្លាក់ពួកអមនុស្សផ្សេងងាយនឹងធ្វើបាបយាយីបុគ្គលនោះណាស់បើនិយាយអំពីរឿងកម្មផលគឺបាបកំពុងតែមានអំណាចលើម្ចាស់នៃខ្លួនមានន័យថាបាបច្រើនជាងបុណ្យដែលជាឱកាសរបស់បាបនឹងត្រូវហុចផលធ្វើឲ្យបុគ្គលរូបនោះជួបប្រទះនៅរឿងអាក្រក់រឿងរ៉ាវមិនល្អកើតឡើងក្នុងជីវិតជួបប្រទះគ្រោះថ្នាក់ឈឺថ្កាត់បញ្ហាផ្សេងជាច្រើនឈានដល់ការបាត់បង់ជីវិតទៀតផងបើរឿងរ៉ាវដែលកើតឡើងដោយសារពួកអមនុស្សនោះឯងគឺជាម្ចាស់កម្មពៀដែលរងចាំឱកាសសងសឹកព្យាបាទនៅពេលដែលអំណាចបុណ្យរបស់អ្នកនោះធ្លាក់ចុះបើនិយាយតាមជំនឿគឺនៅពេលដែលមានរាសីធ្លាក់ចុះឬលេខដាក់នឹងឯងម្ចាស់កម្មពៀខ្លះមិនមែនរងចាំដើម្បីមកសងសឹកព្យាបាទនោះទេគ្រាន់តែធ្លាប់មានពៀវេរានឹងគ្នាឱកាសស៊ីសងមកដល់ក៏ស៊ីសងគ្នានៅពេលនឹងទៅដូចជារឿងរបស់ប្តីមីងលៀងជាដើមប៉ុន្តែរឿងរ៉ាវដែលបានកើតឡើងមិនឈានដល់ថ្នាក់ធ្វើឲ្យគាត់បាត់បង់ជីវិតនោះទេមីងលៀងគាត់ដូចជាមានញាណពិសេសអ្វីមួយយ៉ាងធ្វើឲ្យគាត់អាចមានអារម្មណ៍ដឹងមុននៅរឿងអាក្រក់ដែលនឹងកើតឡើងហើយគាត់អាចមើលឃើញអមនុស្សទៀតផងមីងលៀងបានកត់សម្គាល់ដឹងថាប្តីគាត់កំពុងតែលេខដាក់ឬក៏មានរាសីធ្លាក់ចុះការដឹងនេះមិនមែនដោយអ៊ីទូទេវកតយាឬក៏មាននរណាប្រាប់នោះទេគាត់ដឹងដោយការកត់សម្គាល់ការសង្កេតនៅពេលរស់នៅជាមួយគ្នានឹងញាណរបស់គាត់ហើយគាត់ដឹងយ៉ាងច្បាស់ថាក្នុងអំឡុងពេលនឹងជាពេលដែលត្រូវតែមានការប្រយ័ត្នប្រយែងជាទីបំផុតសម្រាប់ប្តីគាត់មានរឿងមិនល្អជាច្រើនបានកើតឡើងហើយគាត់បានยึดយោងប្តីគាត់ឲ្យឆ្លងផុតពីរឿងរ៉ាវមិនល្អទាំងនោះក៏ព្រោះតែគាត់មានរាសីខ្ពស់ឬក៏មានអំណាចបុណ្យអាចជួយយិនយងប្តីរបស់គាត់បានថ្ងៃមួយគាត់និងប្តីគាត់បាននាំគ្នាទៅមើលផ្ទះមួយដែលគាត់បំរុងនឹងជួលបើកកន្លែងរកស៊ីលក់ដូរផ្ទះនោះជាផ្ទះឈើមានឡាវតឿគាត់ចង់ជួលបើកលក់បាយគុយទាវផ្ទះនោះម្ចាស់ផ្ទះបានទុកចោលជាច្រើនឆ្នាំមកហើយចំពោះអាយុកាលនៃផ្ទះក៏ទំនងមិនតិចឆ្នាំនោះដែរធម្មតាផ្ទះដែលបិទទ្វារទុកចោលតែងតែមានអមនុស្សមកនៅយើងទាំងអស់គ្នាប្រកាសជាដឹងស្រាប់ហើយរឿងនេះមីងលៀងគ្រាន់តែចូលទៅដល់ក្នុងផ្ទះគាត់ក៏បានឃើញអមនុស្សនាំគ្នាផ្អើលរត់ចេញព្រាត់ពួកគេទាំងនោះដូចជាភ័យខ្លាចខ្លាំងណាស់ពួកគេដូចជាចាញ់ក្រាបមនុស្សបើមនុស្សដែលមនារាសីខ្ពស់ពួកវាមិនហ៊ានធ្វើអីនោះទេនឹងដូចជាខ្លាចមនុស្សខ្លាំងណាស់ចំពោះមនុស្សដែលមានរាសីធ្លាក់ចុះពួកវាមិនញញើតនោះឡើយឃើញបែបនេះមីងលៀងគាត់ព្រួយបារម្ភចំពោះប្តីគាត់ណាស់គាត់ឃើញពួកអមនុស្សមួយក្រុមបង្ហាញឫទ្ធិពាក្យខឹងសម្បានាំគ្នាសម្រុកមករកប្តីគាត់ដូចជាចង់មកធ្វើបាបប្តីគាត់ឃើញដូច្នេះគាត់ក៏ប្រញាប់យកខ្លួនទៅពាំងធ្វើឲ្យពួកវាភ័យខ្លាចរត់ចេញបាត់ទៅពួកអមនុស្សក៏ខឹងមីងលៀងដែរប៉ុន្តែពួកវាធ្វើអីមីងលៀងមិនកើតទេព្រោះតែមីងលៀងមានរាសីខ្ពស់ទើបបានជាពួកវាសម្រុកទៅរកតែប្តីគាត់មូលហេតុដែលពួកវាខឹងគឺដោយសារតែពួកវាដឹងថាមីងលៀងនិងប្តីមកនេះគឺមកដើម្បីរស់នៅនិងកាន់កាប់ផ្ទះនេះពួកវានឹងមិនអាចរស់នៅបានទៀតឡើយហេតុនេះទើបបានជាពួកវាព្យាយាមធ្វើទុកបុកម្នេញដល់អ្នកដែលនឹងមកនៅផ្ទះនេះប្រសិនជាមីងលៀងមើលមិនឃើញឬក៏មិនបានដឹងមុនទេនោះប្តីគាត់មុខជាមានរឿងជាក់ជាមិនខានគឺពួកវាព្យាយាមរារាំងដើម្បីកុំឲ្យពួកគាត់មកនៅទីនេះបានពួកអមនុស្សក៏មានគ្រួសារគឺមានប្តីប្រពន្ធមានកូនមានចៅដូចជាមនុស្សលោកយើងនេះដែរមីងលៀងឃើញពួកអមនុស្សដែលផ្អើលរត់ចេញសុទ្ធតែជាពួកចៅចិនស្លៀកពាក់បែបចិនឬមួយក៏ពួកគេជាម្ចាស់ផ្ទះដែលស្លាប់ទៅគាត់ឃើញមានកូនស្រីស្អាតសាច់សខ្ចីនាំគ្នាផ្អើលស្ទុះចេញហើយមានក្មេងស្រីជំទង់ធាត់កាម៉ាប់ចងសក់ទីតុយកំពុងតែកាន់កញ្ចក់កាន់ក្រាស់សិនសក់មើលទៅដូចជាទ្រង់យ៉ាប់ជាងគេដល់ហើយនៅពេលឃើញមនុស្សមកនាងក៏ខំងើបស្ទុះចេញមកទាំងកាន់ក្រាស់កាន់កញ្ចក់វាផងដើរផងព្រោះតែខ្លួនធាត់មិនរហ័សរហួនដូចគេស្គមនោះឡើយពិភពនៃអមនុស្សអ្នកដែលស្លាប់កើតជាអមនុស្សគឺជាភពកំណើតថ្មីគឺជាការចាប់ជាតិជាថ្មីដែលមានជាតិកំណើតជាអមនុស្សគ្រួសារកូនចៅក្នុងជាតិជាអមនុស្ស
មិនមែនមានតាំងពីនៅជាមនុស្សទេស្ដាប់ការរៀបរាប់ប្រាប់របស់មីងលៀងខ្ញុំដូចជាបានឃើញនឹងភ្នែកគាត់រៀបរាប់អំពីទស្សនវិជ្ជាដៃពួកគេនាំគ្នាផ្អើលរត់ចេញម្នាក់ពោពេញទៅដោយភាពភ័យខ្លាចនិងខឹងសម្បារពួកគេភ័យខ្លាចអំណាចមនុស្សខឹងសម្បារនឹងមនុស្សដែលមករំខានបំផ្លាញល្ដីសុខរបស់ពួកគេវាដូចជាផ្ទះមួយនឹងជាលំនៅឋានពេញសិទ្ធិរបស់ពួកគេអ៊ីចឹងហើយយើងគឺជាអ្នកទៅដណ្ដើមកន្លែងរបស់ពួកគេហេតុនេះទើបបានជាពួកគេខឹងស្អប់និងយាយីយើងសំណាងហើយដែលមីងលៀងអាចពាំងការពារប្តីគាត់បាននេះបើសិនជាពួកគាត់ទាំងពីរសុទ្ធតែលេខដាក់រាសីធ្លាក់ដូចគ្នាច្បាស់ជាសយរបស់ពួកគេជាមិនខានក្រោយពីជួបប្រទះនៅរឿងរ៉ាវបែបនេះមីងលៀងមិនជួលផ្ទះនោះទេគាត់ក៏បានអញ្ជើញអាចារ្យនិងនិមន្តព្រះសង្ឃមកធ្វើពិធីរំដោះគ្រោះឲ្យប្តីគាត់ចាប់តាំងពីពេលនោះមកប្តីគាត់ក៏បានក្រាន់បើជាមុនប៉ុន្តែវាមិនបានដាច់ស្រឡះនោះទេគ្រាន់តែរៀងប្រសើរជាមុនបន្តិចតែប៉ុណ្ណោះបញ្ហានៅតែកើតមានជាបន្តបន្ទាប់